ទស្សនវិកជនជាទីមេត្រីគឺពាក់ព័ន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងអតីតកីឡាករជើងស៊ុតរបស់ក្រុមជម្រើសជាតិអ៊ីតាលីលោក Vali បានទទួលមរណភាពហើយនៅក្នុងវ័យ58ឆ្នាំអតីតកីឡាករខ្សែប្រយុទ្ធសញ្ជាតិអ៊ីតាលី Gianluca Vali ដែលធ្លាប់លេង59ប្រកួតសម្រាប់ក្រុមជម្រើសជាតិនិងធ្លាប់លេងឲ្យក្លឹប Sampdoria ជាបន្ទុះនៅក្លឹប Chelsea នោះបានទទួលមរណភាពហើយដោយសារជំងឺមហារីកនៅក្នុងវ័យ58ឆ្នាំលោក Vali បានធ្វើរោគវិនិច្ឆ័យរកឃើញជំងឺមហារីកលំពេងនៅក្នុងឆ្នាំ2017ហើយទទួលបានការព្យាបាលជាប៉ុន្តែត្រឹមរយៈពេល1ឆ្នាំក្រោយជំងឺក៏បានកើតឡើងវិញខណៈដែលក្លឹប Sampdoria បានបញ្ជាក់នៅក្នុងថ្ងៃសុក្រថាលោកបានស្លាប់ហើយគួររំលឹកផងថាលោក Vali បានបង្ខំចិត្តលែងចេញពីតំណែងជាប្រធានប្រតិភូក្រុមជម្រើសជាតិអ៊ីតាលីកាលពីខែមុនដោយបានលើកឡើងថាលោកចាំបាច់ត្រូវផ្ដោតលើបញ្ហាជំងឺរបស់លោកនៅក្នុងក្រុមជម្រើសជាតិអ៊ីតាលីលោក Vali បានធ្វើការងារជាមួយនឹងគ្រូបង្វឹកលោក Roberto Mancini ដោយបានដឹកនាំក្រុមអ៊ីតាលីចូលរួមនៅក្នុងប្រកួតព្រឹត្តិការណ៍ Euro 2020និងបានឈ្នះពានរង្វាន់នេះនៅឯកីឡដ្ឋាន Wembley របស់ចក្រភពអង់គ្លេស